អារនសុស្ដេចទស្សនកិច្ចជននិងប្រិមមសាព័រមានកូត្រ াগ ុនជាទីមេត្រីថ្ងៃនេះថ្ងៃពុ த் 500ខែភិកត្របតឆ្នាំថោះបញ្ញាស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី4ខែតុលាឆ្នាំ2023ខ្ញុំបាទពិសេសសូមជួបមិត្តកាព័រមានដោយតទៅព័រមានជាតិអគ្គនាយកដ្ឋានពុនដាចែងសេចក្តីជូនដំណឹងស្ដីពីនីតិវិធីក្នុងការបងប្រាក់ពុនតាមរបៀបថ្មីក្នុងប្រព័ន្ធគ្រប់គ្រងបងប្រាក់ពុនតាមអនឡាញទីតាំងបង្កប់លបាយស៊ីសងតាមអនឡាញ ក្នុងមូលដ្ឋានសង្កាត់បឹងប្រិលិតបានដំណើរការយ៉ាងរលូនជាប្រភេទ bia បញ្ជុលមន់បញ្ជុលមន់ជាដើមហើយលោកអភិបាលខណ្ឌអះអាងថាមានវិធានការរដ្ឋលេខាធិការក្រសួងមហាផ្ទៃណែនាំដល់កងកម្លាំងឆែកជើងតាមបន្ទាត់ព្រំដែនត្រូវពង្រឹងការពីបន្ទាត់ព្រំដែននិងប័ណ្ណល្មើសឆ្លងនិងប័ណ្ណល្មើសឆ្លងដែនព័រមីយ៉នអន្តរជាតិនគរបាលថៃចាប់ខ្លួនជនសង្ស័យវ័យ14ឆ្នាំម្នាក់ក្រោយករណីបាញ់សម្ lambda មនុស្ស3នាក់នៅផ្សារទំនើបសីយ៉ាម Paragon ក្នុងទីក្រុងបាងកកប្រទេសឥណ្ឌាអង្រួនដោយការរញ្ជួយដីពីរលើកជាប់គ្នានៅក្នុងប្រទេសនេប៉ាល់ជ្រីជួរ Prim Cambodia នាមជေါ်ពីបរទេសមានគុណភាពខ្ពស់ប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័ទ្មតាមបែបសម័យនិងបុរាណបង្កើនភាពល្អប្រណិតថ្លៃថ្នូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរ PU របស់ក្រុមហ៊ុន Prim Cambodia គឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រាស្រ័យជ្រើសរើស ផលតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាប័ទ្មសម្រាប់កិច្ចហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំនាក់ទំនងតាមលេខទូរស័ព្ទ088 92 49 392និងមួយខ្សែទៀត012 46 56 92ព័ត៌មានជាតិ អគ្គនាយកដ្ឋានពនដាចេញសេចក្តីជូនដំណឹងស្ដីពីនីតិវិធីក្នុងការបងប្រាក់ពុនតាមរបៀបថ្មីក្នុងប្រព័ន្ធគ្រប់គ្រងបងប្រាក់ ពុនតាមអនឡាញ e payment system អគ្គនាយកដ្ឋានពុនដានៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមានកិត្តិយសសូមជម្រាបជូនលោកលោកស្រីជាអាភិបាលបណ្ណាធិការឬមជ្ឈមសហក្រីនឹងធនិកាពាណិជ្ជកម្មដែលបានចោះអនុស ரண ានិកាយកយល់គ្នាជាមួយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងសាធារណជនជ្រាបថាកន្លងមកអគ្គនាយកដ្ឋានពុនដាបានបង្កើតឲ្យមានមុខងារ prepayment ដើម្បីឲ្យអ្នកជាប់ពុលទាំងអស់អាចបំពេញជាទ្រទ្រង់ prepayment ដែលជានីតិវិធីមានច្រើនរំโหក្នុងគោលបំនាំផ្ដោតភារងារស្រួលនិងស្របតាមទំនើបកម្មនៃប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានអគ្គនាយកដ្ឋានពន្ធដារ បានបង្កើតប្រព័ន្ធគ្រប់គ្រងបង់ពន្ធតាមអនឡាញ e payment system ដោយពុំចាំបាច់ត្រូវមានមុខងារ pre payment ទៀតឡើយដូច្នេះអគ្គនាយកដ្ឋានពន្ធដារសម្រេចបញ្ចុះអោយមានដំណើរការមុខងារ pre payment ក្នុងប្រព័ន្ធគ្រប់គ្រងបង់ប្រពន្ធតាមអនឡាញករណីលោកលោកស្រីជាអភិបាលបណ្ណាធិការឬម្ចាស់សហគ្រាសដែលមិនទាន់យល់ច្បាស់អំពីនីតិវិធីនៃការបង់ប្រពន្ធតាមអនឡាញ សូមទស្សនាវីដេអូណែនាំអំពីរបៀបបង្រៀនតាមអនឡាញតាមរយៈដំណប់ជាប់ QR code ខាងក្រោម សិក្ដីដូចបានជម្រាបជូនខាងលើសូមលោកលោកស្រីជាអភិបាលបណ្ណាធិការឬម្ចាស់សហគ្រាសនិងធនធានពាណិជ្ជកម្មដែលបានចោះអនុសរណៈនៃការយកយល់គ្នាជាមួយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមេត្តាជ្រាបជាព័ត៌មាននឹងសូមចូលរួមអរិវត្តតាមសិក្ដីជូនដំណឹងនេះចាប់ពីថ្ងៃចោះហត្ថលេខានេះតទៅរីកាពីខ្ញុំបាទសុផាទុគចិត្តកូភីអិនធីមានលក់អាហារ អាហារសម្រម្ននិងភេសជ្ជៈជាច្រើនមុខក្នុងការផ្តល់ជូននៅសវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងតុកចិត្តកាហ្វេ and tea យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅសូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168បរមេជិន ទីតាំងបងកប់លបែងសិសងតាមអនឡាញក្នុងមូលដ្ឋានសង្កាត់បឹងប្រឡាត់បានដំណើរការយ៉ាងរលូនជាប្រភេទ bia បញ្ចុលមន់ជាដើមហើយលោកអភិបាលខណ្ឌអាអាងថាមានវិធានការ មួយរយៈពេលកន្លងមកនេះកេខើញគម្លាំងសម្បត្តិកិច្ចមានការចោទប្រកាន់ទៅលើទីតាំងលបាយអនឡាញជាបន្តបន្ទាប់មានដូចជាប្រភេទ bia បញ្ជុលមន់ជាដើមនិងករណីខ្លះក៏មានបើកលក់កន្តុយលិចស្នោវៀតណាមតាមច្រកដឹងហាមផងដែរដោយឡែកមានទីតាំងមួយចំណែកបានបើកលេងលបាយស៊ីសងតាមអនឡាញមានដូចជាលបាយមញ្ជុលមន់និងលបាយ bia បានបើកដំណើរការយ៉ាងរលូនដែលប្រហែលជាថ្នាក់មូលដ្ឋានសង្កាត់ឬប៉ោះមិនបានរីការឬមួយដឹង ហើយតែຕົកជាឆ្នាំបាយរបស់ខ្លួនប្រជិពរដ្ឋក្នុងមូលដ្ឋានបានរាយការណ៍មកថាទីតាំងលបែងស៊ីសងអនឡាញខាងលើនេះត្រូវបានគេស្គាល់ថាស្ថិតនៅផ្ទះលេខ11ផ្លូវលេខ111សង្កាត់បឹងប្រិលិតខណ្ឌ7មករាពពកពន់ទៅនឹងទីតាំងបងកប់លបែងស៊ីសងតាមអនឡាញខាងលើនេះអង្គភាពមជ្ឈមណ្ឌលព័ត៌មានស្រុកវត្តបានដំណេញដំណងទៅកាន់មេប៉ោះนครบาลបឹងប្រិលិតលោកបាលមជាកថាខ្ញុំដឹងតែទីតាំងខាងលើគេបិជាកថា មានច្បាប់ទម្លាប់ត្រឹមត្រូវតើឲ្យខ្ញុំធ្វើយ៉ាងដូចមួយដេចចំពោះលោកណេតស៊ីធុនអធិការនគរបាលខណ្ឌ7មករាយើងមិនអាចសូមការបំភ្លឺបានទេដោយទូរសាពចောက်រវល់ជាមួយអង្គភាពមេឈិមម្ដងព័រមីននគរវត្តលោកថេងសុធុលអភិបាលនៃគណៈអភិបាលខណ្ឌ7មករានៅព្រឹកថ្ងៃទី3ខែតុលាឆ្នាំ2023បានបញ្ជាក់ថាខ្ញុំសូមអរគុណចំពោះការផ្ដល់ព័រមីនទីតាំងដល់ជាលក្ខទាំងលេខផ្ទះផ្លូវសង្កាត់ដូច្នេះខ្ញុំត្រូវមានវិធីន ការលុបបំបាត់ពីប្រុសទាំងនេះ ជាអភិភិបាលខុសច្បាប់យ៉ាងទៀតយើងក៏អនុវត្តគោលនយោបាយភូមិសង្កាត់មានសុវត្ថិភាពផងដែរខ្ញុំត្រូវឲ្យមន្ត្រីមូលដ្ឋាននិងសមត្ថកិច្ចធ្វើកិច្ចការនេះជាបន្ទាន់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានតែងតែមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីសុវត្ថិភាពសន្តិសុខស្នាប់ធ្នាប់ពីព្រោះថាបណ្ដាលបាយសេសងជាប្រភពបងកាត់ឲ្យមានបាត់ល្មើសលួចឆក់ប្លន់គ្រាញានដែលធ្វើឲ្យមូលដ្ឋានបាត់បង់ភាពសុខសាន្តដូច្នេះសូមឲ្យអាជ្ញាធរមូលដ្ឋានគ្រប់ជាន់ថ្នាក់ភូមិសង្កាត់ប៉ុស្តិ៍ ការរឋាននគរបាលខណ្ឌ7មករាជាពិសេសអភិបាលនៃគណៈអភិបាលខណ្ឌ7មករាដែលជាគណៈបញ្ជាការឯកភាពខណ្ឌជួយលុបបំបាត់បលលបាយទាំងនេះតាមដោយឆ្លើយតបចំពោះសំណូមពររបស់ប្រជាពលរដ្ឋក៏ដោយជាការរំបិលតឹងរបស់អភិបាលរដ្ឋាភិបាលភ្នំពេញរៀបការដូចខ្ញុំបាទពិសេសផលិតផលថ្មីឈុត Jensen ជីញជួរួមជាមួយឈុត Skin Care របស់ក្រុមហ៊ុន Lavie Cosmetic Co LTD បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាប់ជွမ်းជួយឲ្យផ្ទៃមុខពីស្អរអាប តាំងពោស៊ីចំពូរប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចងបានភាពស្អាតស្អាតគំពេញជាមួយក្រុមហ៊ុនលាវីនិងធ្វើឲ្យលោកអ្នកស្អាតជានរនទូរស័ព្ទលេខ077 744 007 096 66 68 149ព័រមានជាតិរដ្ឋលេខាធិការក្រសួងមហាផ្ទៃណែនាំដល់កងកម្លាំងឆជើងតាមបន្ទាត់ព្រំដែនត្រូវពង្រឹងការពារបន្ទាត់ព្រំដែននិងបတ်លំនៅឆ្លងដែនរដ្ឋលេខាធិការ ក្រសួងមហាផ្ទៃណែនាំដល់កងកម្លាំងឆ៍ជឿងតាមបន្ទាត់ព្រំដែនត្រូវពម្រឹងការការពារបន្ទាត់ព្រំដែននិងបទល្មើសឆ្លងដែនក្នុងឱកាសចោះសួរសុកតុកនៅថ្ងៃទី3ខែតុលាឆ្នាំ2023នៅទីបញ្ជាការប្រចាំទឹះទី5ក្រុងប៉ៃប៉ែតខេត្ត បន្ទាយមានជ័យពិធីជួបសំណេះសំណាលនិងសួរសុខទុក្ខกองកម្លាំងរកកបាលទឹស្ភូមិភិាកទី5ក្នុងឱកាសបុណ្យភ្ជុំបិណ្ឌឆ្នាំ2023ឯកឧត្តមសំរិតឌីរដ្ឋលេខាធិការក្រសួងហាផ្ទៃបានមានប្រសាសន៍ណែនាំដល់กองកម្លាំងរកកបាលការប្រមដែនគោកទឹស្ភូមិភិាកទី5ត្រូវពង្រឹងការងារបន្តប្រមដែននិងទប់ស្កាត់បទល្មើសឆ្លងដែននិងការពីសុវត្ថិភាព និងការពីសុវត្ថិភាពបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមបន្ទាត់ព្រំដែនឲ្យបានសុខសន្តិភាពអៃអដមបានផ្ដាំផ្ញើដល់កងកម្លាំងឆឈឿងតាមបន្ទាត់ព្រំដែនកម្ពុជាថៃត្រូវបង្កើនការទំនាក់ទំនងល្អនឹងពង្រឹងកិច្ចសហប្រតិបត្តិការល្អជាមួយកងកម្លាំងប្រដេតជិតខាងកោដៅកសាងព្រំដែនសន្តិភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការនិងអភិវឌ្ឍ និងការអភិវឌ្ឍរីកចម្រើនតាមបន្តបន្ទាប់រំដែនអៃដាមសម្រិតឌីបានមានប្រសាសន៍ថាក្នុងឱកាសបុណ្យជុំបិនបានចស្សួសុខទុក្ខនិងនាំយកអំណោយអៃដាមអភិសន្ទិបណ្ឌិតសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃមានអំណោយគ្រឿងបរិភោគមានមី111កេសត្រីខ 54កេសទឹកក្រូច131កេសថេសជ្ជៈ267កេសនិងថវិកាចំនួន54លានរៀលបានចែកជូនដល់កងកម្លាំងលកបាលការពារព្រំដែនកោកទឹស្ភូមិភិយាទី5ចំនួន 10វរៈសេនាតូចនឹង64ប៉ុសដែលមានកម្លាំងសរុបចំនួន1591នាក់ដែលកំពុងការពារបរណភិបទឹកដីភូមិសាស4ខេត្តមានខេត្តបន្ទាយមានជ័យខេត្តបាត់ដំបងខេត្តបៃលិនខេត្តពោធិសាត់តាមបន្ទាត់ព្រំដែនប្រវែង357គីឡូម៉ែត្ររាជការពីខ្យុមបាទសុផាផ្ទះវត្តកោមានសេវាកម្មដូចជាបន្តពាក់ឆ្នាំនៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាច មកខ្មែរអាស៊ីក្នុងអឺរ៉ុបមានអង្គហេតុទឹកផ្សានឹងមានរៀបចំការប្រកួតអាហារពិសេសសម្រាប់គូស្ព័មបីបរិយាថ្មីក្រេបទឹកខ្មុំទទួលទានស្រាសម្បាញនាថ្ងៃព្រឹត្តិនៃព្រឹទ្ធិរដ្ឋនៅវាលស្ដែបដិសនធារកិច្ចគ្រប់អតីតជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណ នៅភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377ប៉រមេជិតនគរបាលថៃចាប់ខ្លួនជនសង្ស័យវ័យ14ឆ្នាំម្នាក់ក្រោយករណីបាញ់សម្លាប់មនុស្ស3នាក់នៅផ្សារទំនើបសៀមផារ៉ាហ្គនក្នុងទីក្រុងបាងកកកម្លាំងនគរបាលថៃបានចាប់ខ្លួនជនសង្ស័យម្នាក់មានអាយុ14ឆ្នាំនៅថ្ងៃអង្គារទី3ខែតុលាឆ្នាំ2023បន្ទាប់ពីមានហេតុការណ៍បាញ់ប្រហារមួយនៅឯផ្សារទំនើបសៀមផារ៉ាហ្គនក្នុងរដ្ឋធានីបាងកកខណៈ រមន្ត្រីសង្គ្រមមិនតន់ឲ្យដឹងផងថាមនុស្ស៣នាក់បានស្លាប់និងជាចរាអ្នកផ្សេងទៀតរុលរបូសនេះបើតាមការចិញ្ចឆាយដោយទីភ្នាក់ងារសាព័រមាន RFP ដោយលាយសាព័រមាន Thai PBS News ដែលផ្អែកលើប្រភពពីមន្ទីរប៉ែត Irrawan Emergency Medical Center មនុស្សយ៉ាងហោចណាស់៧នាក់បានរុលរបូសមនុស្សរាប់រយនាក់បានរត់ចេញពីផ្សារទំនើប Siam Paragon ក្រោយឮស្ نو ក្រកំភ្លើងនៅខាងក្នុងផ្សារទំនើបនេះដែលត្រូវបានបុតច្រកចិនចូលជា បាទសានជាមួយគ្នានេះផងដែរនាយករដ្ឋមន្ត្រីថៃលោកសេតថាថាវិសិនក៏បានទទួលស្គាល់ផងដែរថាមានហេតុការណ៍បាញ់ប្រហារនេះដែរដោយបញ្ជាក់ថាប៉ូលីសគ្រប់ក្រុងស្ថានការបានទាំងស្រុងគណៈមានសេចក្តី ரிக்க ាថាជនសង្ស័យមានអាយុ14ឆ្នាំត្រូវបានចាប់ខ្លួន ពន្តែមូលហេតុនៅពីក្រោយការបាញ់ប្រហារនេះមិនទាន់ត្រូវបានបញ្ជាក់នៅឡើយទេរាយការណ៍របស់ខ្ញុំបាទពិសិដ្ឋ Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡាវរូលកន្តੂរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមមិនឲ្យកក់មិនប្រតាក់មិនឡើងខ្លាញ់បរមីនអន្តរជាតិ ប្រូតេអ៊ីនឌីអង្គរួននៃការរញ្ជួយដី២លើកជាប់គ្នានៅក្នុងប្រទេសនេប៉ាល់ការរញ្ជួយដីចំនួន២កម្រិតគឺ6.2និង4.6រិចទ័របានកាត់ឡើងនៅភ ieck ខាងលិចប្រទេសនេប៉ាល់នៅថ្ងៃទី3ខែតុលាបានអង្គរួនផ្នែកមួយនៃទឹកដីនៃប្រទេសឥណ្ឌាជិតខាងរួមទាំងតំបន់រដ្ឋទីនី New Delhi យងតាមជ្ឈិមណ្ឌលជាតិរញ្ជួយដីរបស់ប្រទេសឥណ្ឌាការរញ្ជួយដី២ត្រូវបានគេដឹងថា ក្នុងរយៈពេទៅជាងកន្លះម៉ោងការរុញជ័យដីលើកទី១កម្រិត4.6រិចទ័របានកើតឡើងនៅវេលាម៉ោង2:25នាទីរសៀលម៉ោងក្នុងនំបន់ដោយចំណុចគ្នានៅចម្ងាយ10គីឡូម៉ែត្រតន្ទឹមនឹងនេះការរុញជ័យដីបន្ទាប់ប្រហែល25នាទីក្រោយ6.2រិចទ័រមានចម្ងាយ5គីឡូម៉ែត្រ ប្រហែល200គីឡូម៉ែត្រភ្នាក់ងារនៅទីក្រុងចូស៊ីម៉ាត់រដ្ឋតូតារខានប្រជាជនឥណ្ឌាបានរត់ចេញពីផ្ទះនៅពេលដែលពួកគេមានអារម្មណ៍ថាមានការញូការរញ្ជួយដីដែលមានរយៈពេលជាង40វិនាទីបានបង្កឲ្យមានការភ័យស្រងស្រឡោបានបង្កឲ្យមានការភ័យស្រងស្រឡោធ្វើឲ្យមនុស្សប្រញាប់ ចេញពីផ្ទះរបស់ពួកគេមកទល់ពេលនេះអាញាធូនឌីមិនទាន់បានកំណត់ចំនួនអ្នកស្លាប់ក្នុងការខ掘ខាតដែលបានបានមកពីការរញ្ជួយដីនេះទេរដ្ឋធានី New Delhi របស់ប្រទេសឥណ្ឌាស្ថិតនៅក្នុងតំបន់រញ្ជួយដីកម្រិត4 ដែលមានហានិភ័យខ្ពស់ក្នុងការរញ្ជួយដីក្នុងខែសីហាឆ្នាំនេះទីក្រុងញូដេលីនិងតំបន់ជុំវិញក៏មានអារម្មណ៍រញ្ជួយខ្លាំងផងដែរបន្ទាប់ពីគ្រូរញ្ជួយដីកម្រិត5.8រីក ्टर បានកើតឡើងនៅក្នុងប្រទេសអាហ្វហ្គានីស្ថានរាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋតាមបីតើតើបានព័ត៌មានថ្មីថ្មីចង់ក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកម្មទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាក្យនៅកន្លែង Trident News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone នឹង នៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច